Hello, hello. Wow, hello, the chim menu. No, him could say. Chim lip so primit, Niku chipito acha mojum noon. That look net flop band to snout every day. Doches as far as when she thrown band. Manu, I'd proud with his sap babney. The first chim met chim menu sat crupper. That look net junk for mud every day. How can he could chill up by the acha moi? Then manu fit techna, that flop band lane by babney. The chinet, junk dung tie and a clap, do something of near. នេះគឺជាការបង្កើតពពុះទឹកដ៏ធំមួយដែលនៅក្នុងពពុះទឹកនោះគឺពោពេញទៅដោយផ្សែងលោកអ្នកប្រហែលជាគិតថាងាយស្រួលប៉ុន្តែវាមិនងាយស្រួលដូចជាការគិតនោះទេគឺវាពិតជាពិបាកខ្លាំងណាស់ទោះតែលោកអ្នកមានជំនាញធ្លាប់បង្កើតទើបអាចបង្កើតវាបានប៉ុន្តែសម្រាប់បរិមាណនេះពិតជាអស្ចារ្យមើលចុះពពុះនោះពិតជាស្រស់ស្អាតពិតមែន โอเคสมปินิดในวิดีโอนี้บ้านจ้ะนี่ประหายจะตึกได้គេบ้านบังมาពីលើអាកាសហើយបានជីវាមើលទៅមានតែមួយកន្លែងបែបនេះប៉ុន្តែចម្លើយគឺនោះនេះគឺជាភ្លៀងដ៏ចម្លែកមួយនៅលើពិភពលោកហើយវាក៏ជាភ្លៀងដែលតូចជាងគេបំផុតនៅលើពិភពលោកដែរតែមនុស្សធ្លាប់បានឃើញកុំច្រឡំណាគ្មានអ្នកណាម្នាក់បាញ់អ្វីមកពីលើអាកាសនោះទេគឺភ្លៀងមកពីលើមេឃពិតៗតែម្ដង យើងធ្លាប់តែឃើញមេឃភ្លៀងស្រោចស្រពពាសពេញផ្ទៃដីឬក៏យើងអាចមើលឃើញព្រំដែនភ្លៀងប៉ុន្តែនេះភ្លៀងគឺតូចខ្លាំងណាស់អូឬមួយក៏មេឃធ្លាយណូឬមួយក៏សូចរបស់ទេវតាណូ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 វាពិតជាចម្លែកខ្លាំងណាស់នៅពេលដែលឃើញវីដេអូបែបនេះគឺនឹកស្រមៃការពីក្មេងក៏ធ្លាប់លេងល្បែងបែបនេះដែរតែប្រិមត្តណាខ្លះមិនធ្លាប់បានលេងល្បែងបែបនេះសូមជួយខមមិនផងវាពិតជាសប្បាយខ្លាំងណាស់តែយើងអាចប្រើ ថ្នាំលាបក្រចកដៃក៏បានប្រេងម៉ាស៊ីនឬមួយក៏ញើកដែលអ្នកស្វែងរឿងហើយនឹងឬមួយក៏សាប៊ូកក់សក់ក៏បានយើងយកវាបន្តិចនៅដាក់ចុងនៅលើស្លឹកឈើបន្ទាប់មកយកស្លឹកឈើនោះទៅដាក់នៅលើទឹកវានឹងរុញស្លឹកឈើនោះទៅមុខវាមើលទៅដូចជាកណោតវាពិតជាសប្បាយពិតមែនបើសិនជាប្រិមិត្តមិនធ្លាប់បានលេងនោះទេអាចសាកល្បងបាន It really works ភ្លើងគឺមិនអាចដុតនៅលើទឹកបាននោះទេ ចូលយើងក៏លើកមកមើលភ្លើងនៅលើទឹកនៅក្នុងបឹងមួយកន្លែងនេះដែលមានទីតាំងស្ថិតនៅក្នុងទីក្រុងកុងហ្គោលវាមើលទៅពិតជាអស្ចារ្យដែលមានភ្លើងឆេះយ៉ាងច្រើនហើយផ្សែងខ្មៅងងឹតតែម្ដងវាអាចជាភ្នំភ្លើងនៅខាងក្រោមនោះឬមួយក៏មានប្រេងហើយវាបានឆាប់ឆេះឡើងដែលធ្វើឲ្យមនុស្សគ្រប់គ្នាមានការភ្ញាក់ផ្អើលលោកអ្នកត្រូវតែចាក់ចេញឲ្យឆ្ងាយពីកន្លែងនេះបើមិនចង់មានគ្រោះថ្នាក់នោះទេបើមិនជាឃើញហេតុការណ
សំណោចដែលបរិភពីអ្នកនេះបានយកក្រណាត់មកគ្របពីលើខ្លួនបន្ទាប់មកយកក្បាលសេះចូលដាក់ពីលើហើយដើរចូលទៅក្នុងវងសេះសេះជាច្រើនពិតជាមានការងឿងឆ្ងល់ដែលបានឃើញបែបនេះវាគិតថានោះគឺជាសេះគ្នាវាទើបបានជាពួកវាខំប្រឹងហាត់បែបនេះពិតជាគួរអស់សម័យខ្លាំងណាស់ចេះរនឹកឃើញ But even a more realistic mask won't help you fool. But even a more realistic mask won't help you fool. These animals, after all, they're not shrews. តើប្រិមត្តទាំងអស់គ្នាចង់ទៅធ្វើជាមិត្តជាមួយនឹងក្រពើដែរឬទេ?បើសិនជាលោកអ្នកចង់ទៅដេកហាថ្ងៃជាមួយនឹងក្រពើដោយឲ្យក្រពើនោះគិតថាយើងជាមិត្តរបស់វាអូខេលោកអ្នកអាចប្រើវិធីសាស្ត្រដូចបរិសម្នាក់នេះនៅក្នុងវីដេអូបានប៉ុន្តែសូមប្រយ័ត្នផងណាបរិសម្នាក់នេះបានយកស្បែកក្រពើពិតៗហើយក្បាលក្រពើមកពាក់នៅលើខ្លួនរបស់គាត់ដែលមើលទៅវាស្រដៀងទៅនឹងសត្វក្រពើហើយគាត់ចាប់ផ្ដើមដើរបន្តិចបន្តិចវាចូលទៅក្នុងទឹកហើយវាទៅក្បែរសត្វក្រពើនោះនៅពេលដែលគាត់ជិតទៅដល់ក្រពើវាមិនអាចចាប់អារម្មណ៍នោះទេវាគិតថាប្រហែលជាគ្នាវាមកជិតវាដូច្នេះលោកអ្នកអាចសំងំនៅក្បែរពួកវាបានហើយលោកអ្នកអាចទៅប៉ះខ្លួនរបស់ពួកវាបានប៉ុន្តែត្រូវមើលអាណាស្លូតស្លូតផងណាតែបើសិនចំពួកអាកាចវិញវាអាចនឹងវាយប្រហារលោកអ្នកបាន Hello ខ្ញុំចង់ធ្វើមិត្តជាមួយអ្នក Oh no នេះមិនមែននៅក្នុងខ្សែភាពយន្តនោះទេហើយក៏មិនមែនជាការថតរឿងអ្វីនោះដែរវាគឺជាការធ្វើតេស្តសាកល្បងកាំភ្លើងបាញ់ភ្លើងដែលត្រូវបានបង្កើតឡើងវាពិតជាអស្ចារ្យហើយមានកម្លាំងខ្លាំងមិនធម្មតានោះទេនៅពេលដែលបាញ់ចេញទៅចំចំណុចណានោះវានឹងឆេះនៅត្រង់ចំណុចនោះតែម្ដង
នៅពេលដែលលោកអ្នកជួបនឹងសត្វអូទ្រីសលោកអ្នកអាចលើកដៃទាំងពីរឡើងលើបន្ទាប់មកជើងរបស់លោកអ្នកចិញ្ចឹមលើដីនៅពេលនោះសត្វអូទ្រីសនឹងធ្វើតាមលោកអ្នកភ្លាមប៉ុន្តែនៅពេលដែលវាដើរមកដល់ជិតហើយនោះសូមចាក់ចេញភ្លាមប្រយ័ត្នមានគ្រោះថ្នាក់ណាតើលោកអ្នកធ្លាប់ជួបប្រទះជាមួយនឹងដីប្រភេទនេះដែរឬទេយើងអាចរកឃើញពួកវាភេកច្រើននៅតាមមាត់ទន្លេនៅពេលដែលយើងជន់ពីលើវានោះវាមានលក្ខណៈទន់ទន់ហើយលោតលោតប្រៀបដូចជាពូកអញ្ចឹងយើងក៏អាចបង្កើតវាបានដែរបើសិនជាលោកអ្នកបានជន់វាហើយមើលឃើញអំពីល្បាយរបស់ដីមួយប្រភេទនេះវាមានលក្ខណៈដូចគ្នាទៅនឹងម្សៅដែលយើងបានកិនហើយទុកវាចោលមួយសន្ទុះនោះវានឹងមានលក្ខណៈដូចជាដីដែលយើងឃើញនៅក្នុងវីដេអូនេះអញ្ចឹងចុះក្រឡេកមើលស្វានៅក្នុងតំបន់នេះពិតជាមានលក្ខណៈចម្លែកចម្លែកខ្លាំងណាស់នៅពេលដែលឃើញឡានគេបើកទៅដល់ភ្លាមនោះវាក៏បានហក់ឡើងទៅលើឡានរបស់គេប្រហែលជាវាចង់ទៅកន្លែងណាមួយឬវាក៏ចង់ជិះតាក់ស៊ីដោយហ្វ្រីឥឡូវយើងមកមើលស្វាមួយក្បាលនេះទៀតវាកំពុងធ្វើអីដូចជាកំពុងដាំដងពិតជាមិនធម្មតាទេចម្លែកខ្លាំងមែនទែនធម្មជាតិពិតជាបានបង្កើតនៅរឿងចម្លែកជាច្រើនពិតមែនហើយនេះគឺជាហេតុការណ៍ដ៏អស្ចារ្យមួយដែលអ្នកទេសចរបានឃើញដោយមានថ្មកំបោរជាច្រើនបានផុសចេញពីលើកំពូលភ្នំហើយហូរធ្លាក់ចុះទៅតាមជម្រាលភ្នំវាមើលទៅប្រៀបដូចជាទឹកដែលកំពុងហូរធ្លាក់ចុះទៅក្រោមអញ្ចឹងដែរនៅពេលអនាគតយើងជឿជាក់យ៉ាងមុតមាំថាបច្ចេកវិទ្យានិងជំនួសកម្លាំងរបស់មនុស្សបានរហូតដល់ 90% ហើយនេះគឺជាការផលិតឡើងដ៏អស្ចារ្យនៃម៉ាស៊ីន print បេតុងដែលលោកអ្នកប្រហែលជាមិនធ្លាប់បានឃើញផ្ទាល់នៅភ្នំនោះទេប៉ុន្តែគឺវាកំពុងតែដំណើរការហើយវាកំពុងតែមមាញឹកក្នុងការសាងសង់ផងដែរវាអាចផលិតបានផ្ទះដោយមិនចាំបាច់ប្រើកម្លាំងមនុស្សនោះទេដោយវានឹងប្រើប្រាស់បច្ចេកវិទ្យាបែបនេះនេះគឺជាការរកឃើញដ៏អស្ចារ្យនៅតាមមាត់ឆ្នេរទន្លេឬក៏ឆ្នេរសមុទ្រវាមានលក្ខណៈមូលវាអាចជាត្រីជាលេវីឬមួយក៏ជាសុតសត្វអ្វីប៉ុន្តែវាមើលទៅដូចជាស្លែប៉ុន្តែវាមានលក្ខណៈមូលមូលដូចជាសុតមើលទៅពិតជាចម្លែកមិនធម្មតានោះទេតើលោកអ្នកធ្លាប់ឃើញរបស់នេះដែរឬទេអ្នកវិទ្យាសាស្ត្រជាច្រើនបានយកសត្វស្វាទៅធ្វើការពិសោធន៍ហើយការរកឃើញរបស់ពួកគេពិតជាមានលក្ខណៈប្លែកខុសៗគ្នាទៅតាមការពិសោធន៍របស់ពួកគេប៉ុន្តែនេះពិតជាអស្ចារ្យដែលសត្វស្វាត្រូវបានគេបង្រៀនឲ្យចេះបញ្ជាដ្រូនបានដូចជាមនុស្សអញ្ចឹងដែរតើអាចគិតទេថាអនាគតសត្វស្វានឹងគ្រប់គ្រងមនុស្សវិញវាដូចគ្នាទៅនឹងខ្សែភាពយន្ត Hollywood ប៉ុន្តែតើលោកអ្នកគិតយ៉ាងណាពិតជាអស្ចារ្យសត្វស្វាពិតជាឆ្លាតពិតមែនហើយនេះក៏ជាការរកឃើញដ៏អស្ចារ្យមួយផងដែរដែលវីដេអូនេះបានល្បីល្បាញខ្លាំងនៅក្នុងបណ្ដាញសង្គមនៅពេលដែលយើងយកស្កុតទៅបិទនៅជើងសត្វឆ្មាផ្នែកខាងមុខនោះពួកវានឹងលើកជើងទាំងពីរហើយដើរជើងពីរតែប៉ុណ្ណោះប៉ុន្តែបើសិនជាយើងយកទៅបិទនៅលើសត្វ Dragon វិញគឺវាពិតជាឆ្លាតវាមិនល្ងង់ដូចជាសត្វឆ្មានោះទេបើសិនជាលោកអ្នកគ្មានឆ្នាំងគ្មានខ្ទះដើម្បីលេងពោតនោះទេលោកអ្នកអាចធ្វើបាននៅក្នុងវីដេអូនេះដោយយកឧបករណ៍គៀបសក់មកដាក់ឲ្យត្រង់បន្ទាប់មកយកគ្រាប់ពោតដាក់ពីលើហើយចាប់ផ្ដើមសង្កត់វាមួយសន្ទុះវានឹងផ្ទុះឬសូរតែផាំងផាំងតែម្ដងវ៉ាវនេះគឺជាការរកឃើញដ៏អស្ចារ្យនៅពេលដែលយើងយកកែវទឹកជ័រមកចាក់ទឹកឲ្យពាក់កណ្ដាលនោះបន្ទាប់មកយកភ្លើងទៅដុតវានឹងឆេះត្រឹមស្មើនៅត្រឹមមាត់ទឹកនោះតែម្ដងពិតជាលយមិនធម្មតានោះទេលោកនេះអាចធ្វើការសាកល្បងបានprefer to see these guys messing with their household appliances. They plug the washing machine into the power. Deal with the consequences yourself and explain everything to your neighbors and family and nothing much happens. They'll have to break the glass to throw another brick. Apparently the guys chose the delicate wash mode. Did you also expect the washing machine to break in half? Then here is the answer to your question. Look, that lucky goat is a apparently the crows just needed some fluff to insulate the nest tended by two barbers at once. However,they never finish their work. Then here is the answer to your question. Look, that lucky goat is a ten... អរគុណប្រិមិត្តសម្រាប់ការតាមដានទស្សនាវីដេអូពីដើមដល់ចប់ Complete ណាចុចពាក្យ Subscribe និងរូបសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗបន្ថែមទៀតជួបជាមួយខ្ញុំបាទនៅវីដេអូបន្ទាប់ Goodbye